ចាអូននៅថ្ងៃទី22ខែសីហាឆ្នាំ2024កន្លងទៅសម្ដេចធិបតីហ៊ុនម៉ាណែតលោកបានប្រកាសបង្កើតនៅមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយផ្ដោតសំខាន់ទៅលើក្រវ៉ាត់ផ្លូវព្រំដែនចឹងតើតើជាមួយនឹងការបង្កើតមូលនិធិមួយនេះតើអូនមានចំណាប់អារម្មណ៍យ៉ាងណាដែរចាខ្ញុំមានចំណាប់អារម្មណ៍ថាការបង្កើតឡើងនឹងគឺល្អសម្រាប់ប្រជាជនទាំងមូលនិងប្រទេសទាំងមូលផងដែរហេតុអីបានអូនយល់ថាដោយសារវាមានការតបភ្ជាប់សហការគ្នារវាងរដ្ឋាភិបាលនិងប្រជាជនហើយដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបខ្ញុំបានចូលរួមហើយក៏សូមអំពាវនាវទៅដល់ប្រជាពលរដ្ឋដទៃទៀតឲ្យបានចូលរួមគ្រប់គ្នាផងដែរចាបងក្នុងការបង្កើតមូលនិធិកសាងកវ៉ាត់ផ្លូវតាមបណ្ដោយព្រំដែនខ្ញុំគិតថាល្អសម្រាប់ប្រជាជនហើយក៏វាជាពេលវេលាមួយដែលប្រជាជនអាចបង្ហាញពីទូនាទីក្នុងការលើកស្ទួយហើយនឹងការពារទឹកដីជាតិហើយខ្ញុំក៏បានចូលរួមហើយផងដែរបងហើយខ្ញុំសង្ឃឹមថាក្នុងការហើយខ្ញុំក៏សង្ឃឹមថាប្រជាពលរដ្ឋហើយនឹងបងបងផ្សេងទៀតគាត់បានជួយហើយនឹងជួយក្នុងការបរិច្ចាគទៅលើមូលនិធិឲ្យបានច្រើនទាំងអស់គ្នាក្នុងការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនខ្ញុំយកឃើញថាល្អព្រោះមានគោលបំណងឲ្យប្រជាពលរដ្ឋមានឆន្ទៈស្នេហាជាតិនិងការពារបរិណភាពទឹកដីហើយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋម្នាក់ខ្ញុំក៏បានចូលរួមរួចដល់ហើយដែរនិងសូមអរពេលមនុស្សដល់ប្រជាពលរដ្ឋទាំងអស់ចូលរួមមូលនិធិនេះទាំងអស់គ្នា